អង្គុយអង្គុយក៏វាឃ្លានគួយតែវាមានគួយអីទេបងអូនអើយមានតែផ្លែកថនក្នុងផ្ទះចឹងទាញប្រហុកមួយចានមកក៏ដើរទៅរងដើមកថនអើទៅលើដើមក៏វាមិនឃើញមានអាទុំវាមានតែអាខ្ចីអាខ្លះក៏ចាស់អាខ្លះក៏ក្តាប់តែផ្លែវិញនិយាយពីច្រើនផ្លែរហតាំងពីក្រោមរហូតដល់លើចុយឆ្នាំនេះវាផ្លែច្រើនជាងឆ្នាំមុនទៀតមើលតែខ្ញុំឆោងដៃទៅបេះដឹងហើយដោយសារតែផ្លែវាក៏ទៀបទៀបដែរក៏ខ្ញុំបេះពីក្រោមខ្ជិលឡើងហើយដោយសារតែយើងហូបអីច្រើនទេបងអូនអញ្ចឹងយើងក៏មានប្រហុកស្រាប់ហើយហើយអ្នកទាំងអស់គ្នាចាំមើលខ្ញុំសាកឲ្យមើលហើយចាំខ្ញុំដាក់សំឡេងនៅចុងវីដេអូឲ្យស្ដាប់ថាវាស្រួយអូយស្រួយស្រួយយកតែមែនទេឥឡូវនេះក៏បញ្ចូលសលេងបដើក៏ឃ្លានបដើក៏ហូបតែអាទុំមកសាកខ្ចីក៏វាជាតិជាតិជាតិយកតែមែនទេយើងសាកញ៉ាំមកទៀត។